នៅក្នុងព្រៃដ៏ស្ងប់ស្ងាត់មួយដែលមានដើមឈើតូចធំមានសត្វស្លាបស្រែកយំនិងនៅពេលថ្ងៃដ៏ពីរទាស់ដែលទុំតាមដើមឈើមានឆ្មាដែលចង់ដឹងចង់ឃើញដើរមើលយ៉ាងប្រុងប្រយ័ត្ននៅក្នុងព្រៃជ្រៅរកមើលផ្លែបឺរីនិងសត្វល្អិតតូចរំពេចនោះស្រមោលដែលគួរឲ្យខ្លាចមួយរំកិលតាមដើមឈើឆ្ពោះទៅរកឆ្មាសត្វជាស្ត្រូវលូកដៃវាឆ្មាឆ្មាតស៊ូប៉ុន្តែទប់ទាល់នឹងស្រមោលនោះតែត្រូវសត្វវាយ៉ាងឈឺធ្ងន់ធ្ងរឆ្មាកំពុងរងរបួសនិងចុះខ្សោយដេកក្រោមដើមឈើយំអស់ទឹកភ្នែកយ៉ាងច្រើនខន្ធទុកស្រូបអំបុកស្រូវថ្មីក្នុងព្រៃស្ងាត់តែមានខ្យល់បក់ឆ្មាមើលចុះឡើងទៅភ័យខ្លាចតែម្នាក់ឯងទុនសាយជាពេទ្យចិត្តល្អពាក់អាវសិននឹងកាន់ថង់ពេទ្យដើរលើផ្លូវក្នុងព្រៃស្រាប់តែបានឃើញឆ្មាកំពុងដេកឈឺទុនសាយជាពេទ្យឮសូរសំឡេងធ្ងន់ខ្សែវហើយរកឃើញឆ្មាដែលរងរបួសទុនសាយជាបណ្ឌិតនិយាយយ៉ាងទន់ភ្លន់ដើម្បីឲ្យឆ្មាស្ងប់ចិត្តហើយចាប់រោមរបស់វាថ្នមទុនសាយជាវេជ្ជបណ្ឌិតបើកថង់ពេទ្យតូចមួយដែលពោពេញទៅដោយអុសត្បង់រុំនិងសេរ៉ូមពណ៌ខៀវភ្លឺវេជ្ជបណ្ឌិតយកសេរ៉ូមទៅចាក់មុខរបួសឆ្មាដោយប្រុងប្រយ័ត្នហើយរុំវាដោយបង់រុំការពារការចម្លងរោគឆ្មាបានសម្រាកខណៈដែលទុនសាយជាពេទ្យអង្គុយក្បែរដោយចាំមើលឆ្មាដេកដ៏លងលក់នៅក្រោមមេឃដែលមានផ្កាយជាមួយសត្វដទៃទៀតហើយឆ្មាចាប់ផ្ដើមមានកម្លាំងឡើងវិញឆ្មាបានធ្វើការហាត់ប្រាណនិងធ្វើចលនាមានអារម្មណ៍ធូរស្រាលនៅពេលព្រឹកព្រលឹមឆ្មាបង្ហាញការដឹងគុណដោយបន្លឺសំឡេងយ៉ាងពីរោះទៅទុនសាយជាវេជ្ជបណ្ឌិតឆ្មានិងទុនសាយជាពេទ្យដើរទន្ទឹមគ្នាតាមផ្លូវក្នុងព្រៃញឹមនិងជែកគ្នាយ៉ាងសប្បាយរីករាយពួកគេលេងនាំគ្នាលេងនិងដេញចាប់មេអំបៅនៅក្នុងវាលស្មៅដែលពោពេញទៅដោយផ្កាយ៉ាងស្រស់ស្អាតពួកគេចែករំលែកផ្លែបឺរីហើយសើចជាមួយគ្នានៅក្រោមដើមឈើដ៏ធំមួយមិត្តភក្តិទាំងពីរនាក់អង្គុយមើលថ្ងៃលិចពណ៌មាសដោយមានអារម្មណ៍ស្រស់ថ្លានិងដឹងគុណចំពោះគ្នាទៅវិញទៅមកនៅក្បែរគ្នាឆ្មានិងទុនសាយដើរត្រឡប់មកផ្ទះវិញតាមព្រៃស្ងាត់តែពួកគេពុំមានខ្លាចអ្វីឡើយហើយស្រឡាញ់គ្នាជារៀងរហូតសូមអរគុណ